តែព្រះអង្គព្យាយាមឆោកដាលក៏មានពាករិះគុណព្រះអង្គហ្នឹងតែពួកខ្ញុំជឿថាលោកគ្រូលោកមានអតិពលខ្លាំងតទៅលើយុវជនអញ្ចឹងសំネイដែលលោកសរសេរហ្នឹងលោកមានបំណងចង់ឲ្យយុវជនអានឲ្យច្រើនអញ្ចឹងបងប្អូនដែលចេញអ្នកចេះដឹងអ្នករៀនសូត្រដែលស្រឡាញ់ព្រះអង្គក៏បីស្ដាប់ស្ដាប់វីដេអូខ្ញុំនេះក៏បានចូលតអានៅផេក Facebook បងលោកគ្រូផ្ទាល់ក៏បានពួកអត្តបទរបស់លោកនៅនឹងឬក៏ថានៅ page របស់បងស្រីស្រួង PV ក៏គាត់យកទៅចែករំលែកបន្តផងដែរអញ្ចឹងបងប្អូនអានហើយពិចារណាអានហើយពិចារណាឆ្លោះប្រចាំងមកលើតក្កភិបសង្គមកុំឲ្យធ្វើមិនកុំឲ្យខ្លួនឯងខ្លាចតាជាជនដែលឆ្្វេងនិយមឬក៏ស្ដាំនិយមបាទសូមគោរពជំរាបសួរបងប្អូនខ្មែរទាំងអស់គ្នាកណ្ដាថ្នាក់គុំកណ្ដាគណៈចាស់ជាប្រសង់គ្រប់ប្រអងផងដែរទីនអរគុណលោកម្ចាស់អរគុណបងប្អូនដែលតាមតានិយមគ្រប់តរតាមດ້ານទស្សនាវីដេអូរបស់ខ្ញុំម្ដងខ្ញុំបាទបាទ ថ្ងៃនេះខ្ញុំមានរូបថតពីសិល្បៈមកបង្ហាញឲ្យខ្ញុំក៏សរសេរចំណងជើងថាអាណិតលោកគ្រូណាស់ថាតាតាអាណិតលោកគ្រូព្រះអង្គណាស់តើប៉ិតខ្ញុំអាណិតលោកគ្រូព្រះអង្គកណ្ដាលបាទដោយសារតែមានរឿងមនុស្សអ្នកគាំទ្របុគ្គលពីរូបគឺគាំទ្រលោកគ្រូសានសុជាដែលបច្ចុប្បន្នលាចាកសិក្ខាបទទៅហើយហើយនឹងមួយក្រុមទៀតគាំទ្រ ព្រះធម្មវិន័យច័ន្ទតមនីហើយក៏នៅក្នុងរយៈកាលនេះមួយខែ2ខែ3ខែហើយលោកគ្រូលោកមិនមានប្រតិកម្មតបអីជាមួយរឿងហ្នឹងទេលោកគ្រូលោកលើកឡើងតែអំពីទស្សនៈអប់រំផ្សេងៗហើយលោកក៏ធ្លាប់ជួបទាំងលោកគ្រូសានតូចាទាំងព្រះធម្មវិន័យហើយលោកធ្លាប់ថោសនៅនៅបណ្ដាញសង្គមរបស់លោកទៀតទៅអញ្ចឹងគេក៏ អ្នកដែលស្គាល់ព្រះអង្គនេះថាព្រះអង្គដូចជាអត់មាននិយាយពីរឿងអីរឿងណឹងអីសោះថាតើព្រះអង្គយ៉ាងម៉េចក៏ប្រហែលជាមានអញ្ចឹងច្រើនលោកក៏សសេរផុសនៅលើបណ្ដាញសង្គមរបស់ហ្វេសប៊ុកបានព្រមហាចាសមសេរូនសន្តិបាឡាវហ្នឹងបាននិយាយពីពុទ្ធសាសនាគេថាទាស់នឹងព្រះអង្គចន្ទមុនី នាយីពីវប្បធម៌ប្របៃនេះគេថាទាស់នឹងលោកគ្រូសានសុជានៅស្ងៀមមិននិយាយគ្នាគេថាសម្ងំយកសក់ចេញតតាំងទល់មុខគេថាយកមុខយកមាត់បាទពិភពលោកគួរយល់ដឹងកិត្តកតិកិត្តសម័យអ្នកប្រាជ្ញអនឡាញតម្លៃមនុស្សនៅលើសកម្មភាពប្រចាំថ្ងៃបានធ្វើអ្វីខ្លះបើនិយាយច្រើនក៏មិនធ្វើ អាននិយាយច្រើនមិនធ្វើក៏ពុំសូវបានប្រយោជន៍ដែរនេះជាគតិលោកគ្រូលោកជួយចិត្តយកគតិធរអីមកអបរំជាងទៅតែប៉ុតខ្ញុំជឿថាអ្វីដែលលោកសរសេរខាងលើគឺមានគេគេខមមិនឬក៏គេនិយាយជាមួយលោកយីទៅបាទបើនិយាយពីរឿងពុទ្ធសាសនាគឺថាតោះនឹងប្រអាចារ្យមនីវាយប្រហាទៅលើប្របិយនីវប្បធរយ៉ាងទៅបើនិយាយពី រឿងប្របៃនេះគឺថាទាស់នៅលោកគ្រូសានសាជីបាទត្រូវធ្វើណាបើនៅស្ងៀមមិននិយាយទេគឺថាសងំយកសົບបើបសិនវាចេញមកនិយាយគឺថាយកមុខយកមួនដែរជាអត់ផុតអញ្ចឹងលោកឲ្យកតេធមមកពិចារណានេះសម័យអ្នកប្រាជ្ញអនឡាញសម័យនេះគឺសម័យអនឡាញហើយសំបូរអ្នកដែលចេញមតិជាអ្នកចេះដឹងបាទតម្លៃមនុស្សនៅលើសកម្មភាពតម្លៃមនុស្សនៅលើសកម្មភាពនេះគឺជារឿងមានពីណាពីណីមកលោក កក់កកាយមកបង្ហាញដល់ទៀតបានធ្វើអ្វីខ្លះប្រចាំថ្ងៃរបស់យើងនោះបានធ្វើអ្វីខ្លះនិយាយច្រើនមិនធ្វើក៏មិនសូវបានប្រយោជន៍ដែរបើមិនបើបង្កាយទៅនិយាយតែមិនធ្វើអីសោះក៏គ្មានប្រយោជន៍ដែរបាទអូខេនេះគឺជាកថាបណ្ដាំឲ្យខ្ញុំមានអត្តបទច្រើនទៀតដែរលោកសសេរនេះជាផុសមួយអត្តបទនៅផុសមួយដែលលោកដាក់រូបរូបថតលោកថតជាមួយលោកគ្រូសានសុជាផង រូបលោកថតជាមួយព្រះធម្មវេវដវាសីចន្ទមុនីផងបាទការប្រពុតបំពេញបារមីក៏ជួយបញ្ហាលំបាកមិនស្ទើរដែរតែចុងក្រោយព្រះអង្គបានសម្រេចជាពុទ្ធតតែបានជួបសន្តោសបាទការព្រះអង្គបំពេញបារមីជួបការលំបាកច្រើនមែនតែព្រះអង្គចុងក្រោយបានជាពុទ្ធឈរលើសច្ចធម៌តែតែមានភាពឈឺចាប់មកអមជាមួយជាធម្មតាហើយក៏បីទទួលស្គាល់ថានេះជាជីវិតបុតិជនបាទ កតេធធរបស់លោកល្អល្អបងប្អូនទោះជាឈរនៅកន្លែងណាក៏គោដៅតែមួយដូចគ្នាគឺចង់បានសុខមិនមិនក្រាន់តែថាទស្សនៈខុសគ្នាឲ្យຮູ້នៅលើផែនដីរួមគ្នាមិនបាននោះទេលោកនិយាយពីរឿងទស្សនៈបាទអឺកតេធធរបស់លោកគឺប្រព្រឹត្តទៅដើម្បីសាមគ្គីភាពទោះនៃកិលេសតើបយើងមានទស្សនៈខុសគ្នាហើយមើលគ្នាក្នុងនាមជាសត្រូវ ពេលយើងកំចាត់បងគេលេះបានពេលនោះលែងផ្ទុយទស្សនៈគ្នាទៀតហើយមានពៀនជាអរំប៉ុណ្ណោះចម្រើនមេត្តាឲ្យច្រើនយើងនឹងឃើញសោបសាត់ទាំងឡាយគូឲ្យអណិតអសូរជាពិសេសសัตว์លោកកំពុងលងក្នុងកំហុកបាទនេះជាទស្សនៈកតេធធម៌របស់លោកលោកសេមកដល់ដល់បងប្អូនចូលទៅអាននៅផេក Facebook របស់លោកបន្តទៀតទៅដូចខ្ញុំដាក់ខាងលើហ្នឹងបាទ ហើយមានអត្តវត្តមួយទៀតអត្តវត្តនេះខ្ញុំឃើញលោកសសេពីម្សិលមិញហើយខ្ញុំក៏ឃើញមនុស្សមានអតិពលដែលមានគេឈ្មោះល្បីល្បាញក្នុងសង្គមគឺបងស្រីស្រ៊ង TV ដែលជាអត្តពលលឹកកិ ਲਾ បុកវិជ្ជាដល់ល្បីល្បាញសម្រាប់កម្ពុជាក៏ដូចជានៅលើឆាកអន្តរជាតិគាត់ចូលចិត្តអានអត្តវត្តរបស់លោកគ្រូដែរហើយគាត់យកទៅផុសបន្តទៀតគាត់លោកគ្រូសេអមខ្ញុំក៏បានអានតែប្រហែលខ្ញុំអានរបស់លោកគ្រូនេះហើយតែឃើញ លោកគ្រូសេររបស់បងស្រីខ្ញុំក៏អានម្ដងទៀតឲ្យយើងទៅបានលោកគ្រូសេរអត្តបទល្អគួរពិចារណាអញ្ចឹងខ្ញុំអានឲ្យបងប្អូនពិចារណាទាំងអស់គ្នារូបភាពស្ថានភាពបច្ចុប្បន្នខ្ញុំមើលឃើញចំណុចខ្លាំងចំណុចខ្សោយមូលហេតុនិងដំណោះស្រាយមួយចំនួនដូចតទៅស្ថានភាពសង្គមបច្ចុប្បន្នលោកមើលឃើញមានតែចំណុចខ្លាំងមានតែចំណុចខ្សោយមានតែមូលហេតុមានតែដំណោះស្រាយនៅក្នុងនោះតើយើងប្រមស្ដាប់លោកឬអត់បាទចំណុចខ្លាំងតើបងលោកលោកចំណុចខ្លាំង នៅពេលមានការផុសផលរឿងជំនឿកើតឡើងមនុស្សទាំងឡាយបានបញ្ចេញមតិយោបល់ដើម្បីស្វែងរកភាពខុសត្រូវដោយហេតុផលផ្សេងផ្សេងគ្នាទាំងអស់នេះអាចជួយដល់ពុទ្ធសាសនិកឲ្យចេះកត់ពិចារណាចេះថ្លឹងថ្លែងនិងស្ដាប់ហេតុផលពីមនុស្សយកមកមកពីផ្នែកផ្សេងផ្សេងឲ្យយើងចេះស្ដាប់ហើយពិចារណាបាទជាហេតុផលដ៏ល្អមួយក្នុងការ ដែលតម្រូវចំពោះឋានៈដឹកនាំពុទ្ធសាសនាធម៌មគថិកធម៌មេចាអ្នកប្រាជ្ញពុទ្ធសាសនាកុំអោយជិះសេះលែងដៃពលគឺកុំអោយគិតអវ័យធ្វើអវ័យតាមតើគណិតនឹងការចង់បានរបស់ខ្លួនមុននឹងធ្វើអវ័យក៏គួរគិតពិចារណាហេតុផលវិជ្ជាមានអវិជ្ជាខុសត្រូវព្រោះបច្ចុប្បន្នពុទ្ធសាសនានៅលើកម្រិតដៃរបស់ខ្លួនបើខ្លួនមានគណិតមិនល្អនោះពុទ្ធសាសនាក៏នឹងជួបគ្រោះវិបត្តិបាទនេះគឺ អឺលោកលึกចង់បង្ហាញយោសាមួយប្រាប់ដល់អ្នកចេះដឹងតាំងឡាយជាអ្នកគ្រប់គ្រងផ្នែកពុទ្ធសាសនាឬក៏ជាអ្នកដែលមានវោហាពោលសំដាយពុទ្ធសាសនាថាមិនថាឲ្យស្ដាប់គេផងថ្លឹងថ្លាយហេតុផលផងកុំជីកសេះលេងដែរពីដើមប្រសិនបើអ្នកណាដែលគេទៅទួស្គាល់ថាចេះចេះចេះហើយនិយាយទៅគឺត្រូវតែគេតាមត្រូវតែគេតាមក៏អំណងរបស់គាត់ចង់ឲ្យទៅគេតាមហីឬថា គេស្ដាប់ទៅត្រូវធ្វើតាមអាហ្នឹងគេហៅថាជីសេះឡែងណៃក៏ប៉ុន្តែអ្វីដែលលោកចង់បាននៅក្នុងកន្លែងនេះគឺឲ្យយើងពិចារណាមើលហេតុផលវិជ្ជមានអវិជ្ជមានហើយអឺផលប្រយោជន៍អីបាទផលប្រយោជន៍អីបាទបន្តទៀតគេចាប់ផ្ដើមលើកយកធរនិងវិន័យពុទ្ធសាសនាមកនិយាយជាសម្អាងខុសត្រូវទោះជាមានអ្នកខ្លះមិនស្របទាំងស្រុងក៏ដោយក៏គេបាននឹងថាពុទ្ធសាសនាមានន័យអ្វីខ្លះបញ្ញត្តិអ្វីខ្លះ សម័យវិទ្យាសាស្ត្រដ o ជ្នេះមនុស្សត្រូវការហេតុផលអ៊ីចឹងធ្វើអ្វីក៏ត្រូវតែបកស្រាយហេតុផលដែរស្ថានភាពបច្ចុប្បន្នថ្្វីបើមើលទៅអាក្រក់បន្តិចប៉ុន្តែជាមេរៀនពិតនៅក្នុងសង្គមខ្មែរដែលយើងបានសិក្សាយល់ដឹងដោយមិនចាំបាច់ចំណាយពេលស្រាវជ្រាវជាគុណសម្បត្តិលោកមើលឃើញគុណវិបត្តិគុណសម្បត្តិធំមែនទែនបាត់ចំណុចខ្លាំង គណៈដឹកនាំពុទ្ធសាសនាអាចដឹងពីស្ថានភាពការងាររបស់ខ្លួនតកតងនឹងការអប់រំសិលធម៌ការបណ្ដុះចំណេះដឹងពុទ្ធសាសនានិងការងារអប់រំចិត្តចំពោះពុទ្ធសាសនិកថាមានប្រសិទ្ធភាពគម្រិតណាមានចំណុចខ្លាំងចំណុចខ្សោយអ្វីខ្លះខ្លួនខ្សោយត្រង់ណាខ្លាំងត្រង់ណាគួរធ្វើដោយម្តេចបន្តទៀតនេះជាអនុសាសន៍របស់លោកលោកបញ្ហាពី ប៥អនុសាសន៍នៅក្នុងនឹងទៀតបាទទោះខុសឬត្រូវពុទ្ធសាសនិកបានចូលរួមបញ្ចេញមតិយោបល់សន្ធឹកសន្ធប់ហើយទាំងអស់នេះគឺជាមូលដ្ឋានគណិតដែលអាចទាញបានសេចក្តីសល័យឋានមួយនឹងឈានទៅរកកាវីតម្លៃបានជាលក្ខណៈរួមថាតាល្អឬអក្រក់បាទតាល្អអក្រក់កម្រិតណាបាទចំណុចខោយនិយាយពីចំណុចខោយម្ដងអាចជាលេសនៃការថារិសាវប្បធောហើយ បន្តិចបន្តួចបន្តិចបន្តួចคล้ายតែជាวัปដ្ឋวะจร ನಿಯ ົມរត់ផត់ពីបន្ទាត់ក្រហមនៃวัปដ្ឋวะដើមសំបីត្នាក់ដែលនិយាយថាวัปដ្ឋวะឆ្លាញ់วัปដ្ឋวะរក្សាប្របិញ្ញាวัปដ្ឋวะក៏ប៉ុន្តែអាចจร ನಿಯ ົມហុះពីបន្ទាត់ក្រហមនៃวัปដ្ឋวะដើមចឹងទៅអាហ្នឹងបើលោកគោលំណងបើលោកចង់ឲ្យសិក្សាសង្កេតពីនិទ្ទុបបីនិយាយวัปដ្ឋวะក៏ដូចត្រូវសិក្សាសង្កេតពីនិទ្ទុបឲ្យល្អិតល្អន់ផងដែរបាទចំនួន រវាងអ្នកឆ្វេងនិយមនិងអ្នកស្ដាំនិយមបង្កផលប៉ះពាល់ដល់សង្គមជាតិសតិអារម្មណ៍យុវជនខ្មែរនឹងការមើលស្រាលពីពិភពលោកខាងក្រៅដោយសារតែទស្សនៈមិនស្របគ្នាមនុស្សមានចំនួនណាស់គ្នាអញ្ចឹងអ្នកដែលរងផលប៉ះពាល់ជាងគេគឺយុវជនហើយនៅលើឆាកអន្តរជាតិយើងក៏ខ្វាយដែរបាទបន្តទៀតមកការហូបទឹកមុនការដកស្មៅឬបែសលកឈើដើមធ្វើឆ្នាំដោយពំបានទុលពីនិទ្ទេស អាចប៉ះពាល់សុខភាពអានេះគឺរឿងភ្នាក់បើដកស្មៅហើយនឹងបេះស្លឹកឈើទៅធ្វើថ្នាំ ਲੋ កក៏លើកមកជាទឹកតាំងចងល់បងឯងដែរត្រូវប្រុងប្រយ័ត្នត្រូវសឹកសាយបានច្បាស់លាស់ផងដែរសើកើតវិនិច្ឆ័យបាទផលជំនឿខ្ល้ายជាផលចំណេញដល់ភាកីអ្នកតាក់តៃរឿងអ្នកនិពន្ធរឿងនិងទួសម្ដែងអានេះវាយើងប្រៀបធៀបទៅក្នុងអសសិលគឺវាមានអញ្ចឹងមានថាតើតើមានរឿងបានអ្នកនិពន្ធគេនិយាយចេញមកបាទ សង្គមវឹកវរចាស់ចាស់មិនបានផ្ដោតម្លៃអបរមអវ័យក្រៅពីជំនឿជ្រុលនិយមរូបភាពអសិលធមការចៃប្រមាទការទៀនគ្នាទៅដល់សង្គមជាពិសេសយុវជនចំនួនក្រោយអឺបើសិនបើជ្រុលនិយមវាវឹកវរយេទៅការប្រមាទការទៀននឹងវាជាឥទ្ធិពលក្រក់ដល់យុវជនបាត់ទាំងឆ្វេងនិយមនិងស្ដាំនិយមសុទ្ធតែបដិសគំនិតញុះញង់គ្នាទៅវិញទៅមកមានន័យថា បសិនបើជ្រុលនិយមហើយគាំទ្រខាងខ្លួនរៀងខ្លួនហើយកំណត់ដែលញុះញង់ឲ្យស្អប់ខាងនេះស្អប់ខាងនោះគឺវាមានទាំងសងខាងអញ្ចឹងបាទមូលហេតុនៅស្ថានភាពបច្ចុប្បន្ននិយាយពីមូលហេតុគេបង្កើតស្ថានភាពឡើងដើម្បីផលប្រយោជន៍ណាមួយក្រុមនិពុនរឿងនិងក្រុមសម្ដែងមានអាចកម្បាំងនេះគឺការលើកឡើងរបស់លោកអាចថា លោកមានគំនិតត etext ធងរឿងការតាក់តែងរឿងការតាក់តែងអញ្ចឹងមិនដឹងថាលោកចង់ឆ្លោះបច្ចង់យ៉ាងណាក៏បន្តែបងប្អូនពិចារណាតាមនឹងទាំងអស់គ្នាខ្ញុំក៏អត់ហ៊ានអាចកាត់សេចក្តីដែរបាទខ្វះចំណេះដឹងផ្នែកសាសនានិងវិជ្ជាសាស្ត្ររបស់បព្វជិជននេះជាសទ្ធិជីវៈស្ថានភាពមូលហេតុទេបងប្អូនបព្វជិជនភិជាច្រើនសុតសឹង អ្នកជួបវិបត្តិដូចជាវិបត្តិហិរញ្ញវត្ថុជំងឺប្រចាំកាយវិបត្តិការងារនិងវិបត្តិគ្រួសារដែលត្រូវការជំនួយផ្លូវង្រ្កិតនេះគឺជាចំណិចខ្សោយរបស់ប្រជាជនបាទមានក្រុមអ្នកចាំរុញស្ថានភាពឲ្យកាន់តែក្រៅឡើងដើម្បីកម្រៃតាមអនឡាញបានផលប្រយោជន៍ណាស់មួយនេះគឺពពុះអ្នកផ្សាយព័ត៌មានតាមអនឡាញបានន័យថាមានរឿងបន្តិចពង្រីកបែបនេះពង្រីកឲ្យធំយ៉ាងទៅ ខ <cậu> ្ញុំឃើញតាបាទតាម YouTube តាម Facebook តាម TikTok គឺព័ត៌មានគឺចៃចៃលឿនមែនតើគេហៅថាអឺរឿងខ្លះវាអត់តនដឹងការពិតអីក៏តែយកទៅបរិយចបន្ថែមដើម្បីឲ្យមនុស្សចូលមើលរបស់ខ្លួនឯងបានច្រើនគឺដើម្បីផលកម្រៃឬក៏ផ្សាយពាណិជ្ជកម្មឬក៏លក់ដូរអីតាមផេកតាមអីរបស់ខ្លួនឯងទៅបាទអ្នកមានអតិពលក្នុងអនឡាញចាញ់មុខគ្រប់ត្រូបាទ គ្រប់គ្រងខាងនេះគ្រប់គ្រងខាងនោះសត្វផលប្រយោជន៍អនឡាញរៀងរៀងខ្លួនបាទការជួបគ្នារវាងពូលទាំងពីរគឺពូលឆ្វេងនិយមនិងស្ដាំនិយមបង្កើតសង្គ្រាមពាកសម្ដីឲ្យតែជួបជុំគ្នាគឺមានសង្គ្រាមពាកសម្ដីគ្នាខ្ញុំនៅឃើញពីសម័យមុនពេលដែលខ្ញុំធ្វើវីដេអូទាក់ទងរឿងចរិតខ្មែរមានលោកអ្នកចេះដឹងនៅក្រៅដែលគាត់កើតតាំងសម័យហ្នឹងគាត់ ប្រាប់ខ şey ្ញ şey anyway> ុំថាសិភៅយិរតខ្មែរគឺជាសង្គ្រាមព័រមេនក៏បតាក៏ថាក្នុងសិភៅហ្នឹងវាមានអត្តន័យអប់រំល្អអត្តន័យល្អជាគតិខ្ញុំក៏យកមកចែករំលែកជូនទៅបាទបន្តទៀតដំណោះស្រាយថ្នាក់ដឹកនាំប្រទេសគូមានវិធីនការផ្នែកច្បាប់ចំពោះបត់ល្មើសនិងចេញសាសនាណែលំសាសនាដែលមានខ្លឹមសារបង្រួមបង្រួមឲ្យមានសាមគ្គីភាពនេះជា អានុស្សាសរបស់លោកចំពោះថ្នាក់ដឹកនាំបាទដើម្បីជិះវៀងការជ្រុលនិយមដែលអាចឈានទៅដល់ចំនួនជំនឿពុទ្ធលោកភ័យខ្លាចជ្រុលនិយមទាំងឆ្វេងនិងស្ដាំមានចំនួនជំនឿយ៉ាងនេះទៅថ្នាក់ដឹកនាំក៏បិយជិះវៀងដាច់ខាតចំពោះសាសនាដែលទៅកាន់ជើងខាងផ្នែកម្ខាងហើយបន្តុះបង្អាក់ផ្នែកម្ខាងទៀតក្រៅតែពីมันបានជួយធ្វើអ្វីជួយអ្វីបែរខ្លាយទៅជាភាកីចំនួនដែរ មិនថាម៉េចនេះជាការសំណុំពររបស់លោកទៅកាន់ឋានៈដឹកនាំចេញសាណែនាំយ៉ាងណាតែប៉ុតទៅខ្ញុំធ្លាប់ឃើញគណៈសង្ខានយោបាយចេញសាណែនាំដែរហើយក៏ប៉ុន្តែគាត់ថាដោយសារតែសាណែនាំនឹងគឺលោកមានវិសាលភាពត្រឹមតែក្នុងជួរប្រសងអ៊ីចឹងទៅស្ដាប់ទៅមើលទៅដូចជាសង្កត់សង្កិនទៅប្រសងមិនអោយប្រជិញមកទេគ្រប់ត្រោសនារបស់ខ្លួន ក៏បតាឯក្នុងនាមជាប្រសងមិនមិនអោយវាចេញមកតេទេដោយលោកគ្រូវាចេញមកតេមកគឺជាគោលដៅអប់រំសុខសុខអានេះគឺជាអ្វីដែលប្រសងគួរធ្វើមែនតើទៀតបាទគូភាកីទាំងសងខាងគូស្ថិតក្នុងបន្ទាត់ក្រហមបន្ទាត់ក្រមសុខលធរសជីវធធននិងច្បាប់របស់រដ្ឋជាគោលទាំងសងខាងគាំទ្រខាងណាក៏ដោយគឺត្រូវមានក្រមសុខលធរសត្រូវគ្រប់ច្បាប់បាទ កុំត្រអអ្វីដែលខ្លួនពេញចិត្តនិយាយអ្វីដែលជាមេរៀនរបស់ខ្លួនពន្យល់ខុសត្រូវតាមហេតុផលដែលខ្លួនចេះតែក៏ដាក់បន្ទុកចំពោះបុគ្គលណាដោយការជេរប្រមាថការញុះញង់ណាមួយដែលនាំឲ្យមានការរើអើងបាទអញ្ចឹងកុំសង្កត់ធ្ងន់លើនឹងខ្លួនខុសៗៗចេះៗបាទកុំសង្កត់ធ្ងន់អ៊ីចឹងបាទឋានៈដឹកនាំពុទ្ធសាសនាធម្មកថាគណៈប្រាជណេនីយាក៏បីធ្វើខ្លួនជាគំរូដល់ពុទ្ធសាសនិកទូទៅ បំងងាយអាករជំងឺចង្ងាខឹងសម្បាគ្មានសលធរសជីវធរព្រោះយើងជាអ្នករៀនធម៌ជាអ្នកចេះធម៌និងជាអ្នកបដិបត្តិធម៌ក៏បីមានខន្តីឲ្យបានខ្ពស់និងបណ្ដោះមេត្តាឲ្យបានច្រើនមានកលការសន្តិភាពរួមគ្នាក្រោមដំบูรនៃពលរាជានាចក្រកម្ពុជាបាទនេះជាអតបតវលោកចាសអសមសេរូនកតេកិតផ្ដាល់ខ្លួនទេថ្ងៃសៅ1200ខែកដកឆ្នាំថោះ បានឯកសារពុត្រសកលឆ្នាំ2567ប <Sellt> ាទលោកសសេរីពីម្សិលមិញថ្ងៃសៅរ៍អញ្ចឹងបងប្អូនស្ដាប់ហើយពិចារណាទៅតាមនឹងបាទមានរឿងកើតឡើងនៅពេលដែលប្រអង្គព្យាយាមឈរកណ្ដាលក៏មានពាករិះគន់ប្រអង្គនេះដែរព្រោះខ្ញុំជឿថាលោកគ្រូលោកមានអតិពលខ្លាំងតទៅលើយុវជនអញ្ចឹងសំណេរដែរលោកសសេរីហ្នឹងលោកមានបំណងចង់ឲ្យយុវជនអានឲ្យច្រើនអញ្ចឹងបងប្អូនដែលជាអ្នកចេះដឹងអ្នករៀនសូត្រដែលស្រឡាញ់ប្រអង្គ កប3ស្ដាប់ស្ដាប់វីដេអូខ្ញុំនេះក៏បានចូលទៅអាននៅเพจ Facebook របស់លោកគ្រូផ្ទាល់ក៏បានពួកអត្ថបទរបស់លោកនៅនឹងឬក៏ថានៅเพจរបស់បងស្រីស្រ៊ង PV ក៏គាត់យកទៅចែករំលែកបន្តផងដែរអញ្ចឹងបងប្អូនអានហើយពិចារណាអានហើយពិចារណាឆ្លោះប្រចាំងមកលើតក្កវិទ្យាសង្គមកុំឲ្យធ្វើមិនខ្មិចកុំឲ្យគ្រូណៃខ្ល ਾਇ តាជាជនដែលឆ្្វេងនិយមឬក៏ស្ដាំនិយមបើសិនបើយកល្អគឺរៀនតាមលោកខ្ញុំចូលຈັດរៀនតាមលោកគ្រូ លោកឲ្យឈរនៅកណ្ដាលហើយខ្ញុំប្លិតវីដេអូអីហ្នឹងគឺលោកគ្រូខ្ញុំយកគតិតាមលោកគ្រូរឿងណាដែលមានប្រយោជន៍ខ្ញុំគិតថាបងប្អូនអាចទទួលបានចំណេះដឹងហើយទៅប្រហែល5ឆ្នាំ10ឆ្នាំទៅមុខទៀតក៏បងប្អូននៅទៅមើលវីដេអូខ្ញុំហើយទទួលបានចំណេះដឹងអាហ្នឹងគឺជាអ្វីតែខ្ញុំ ចង់យកមកចែករំលែកដល់បងប្អូនទាំងគ្នាបាទអញ្ចឹងខ្ញុំមានប៉ុណ្ណឹងបងប្អូនអរគុណច្រើនដែលបងប្អូនតាមដានទស្សនាវីដេអូរបស់ខ្ញុំតាមខ្ញុំបាទជារៀងរហូតមកហើយសំខាន់តីអធិស្ឋានផងដែរក៏លោកការលើកឡើងបកស្រ ãi មានការលុះលុះខ្វះខាតដោយប្រការណានមួយបាទអរគុណអរគុណបាទសូមគោរពថ្លែងគុណលានឹងគោរពលាបាទ